មិនបាច់ចំណាយលុយរហូតទៅដល់ជិត100000ដុល្លារដើម្បីបាន option ឡានប្រណិតនោះទេព្រោះថា Hongqi CZS PHEV មួយនេះតម្លៃត្រឹមតែ30000ដុល្លារជាង មាន option ឡានប្រណិតប្រណិតហើយឡាននេះគឺជាប្រភេទ PHEV សាកថ្មមកពេញចាក់សាំងមកពេញអាចជិះបានរហូតទៅដល់1100គីឡូឯណោះ បងប្អូនទាំងអស់គ្នាបងប្អូនមានដឹងទេ brand ឡាន Hongqi នេះគឺជា brand ឡានមួយដែលពេញនិយមខ្លាំងនៅប្រទេសចិនសូម្បីតែប្រធានាធិបតីរបស់ប្រទេសចិនក៏ប្រើរថយន្តនេះដែរហើយរថយន្តនេះឥឡូវគឺមានលក់នៅប្រទេសកម្ពុជារបស់យើងហើយហើយចំពោះ model មួយនេះវិញគឺមានការរចនាស្អាតខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាជាពិសេសផ្នែកខាងមុខបងប្អូននេះគឺជា logo តំណាងឲ្យ Hongqi បងប្អូនទាំងអស់គ្នាដែលអត់ច្រឡំគេសោះតែម្ដង ជាពិសេសទៅលើការរចនាប៉ាណាដូចទឹកធ្លាក់ដែលមើលទៅគឺខុសប្លែកពីគេតែម្ដងយើងមានកាមេរ៉ាផ្នែកខាងមុខក៏ដូចជា sensor ហើយចំពោះ daytime running light ផ្នែកខាងមុខវិញគឺមានការរចនាដូចគ្រាប់ពេជ្របងប្អូនមើលណែគឺមិនច្រឡំគេហើយមើលទៅប្រណិតប្លែកតែម្ដងណាហើយចំពោះចង្គៀងបំភ្លឺពេលយប់ហ្នឹងគឺមានមុខងារទម្លាក់និងដំឡើងដោយស្វ័យប្រវត្តិព្រមទាំងបិទ ហើយនឹងបើកដោយស្វ័យប្រវត្តិផងដែរហើយចំពោះបាទខាងមុខនេះគឺមានឆ្នូតពណ៌ខ្មៅដែលធ្វើឲ្យរថយន្តនេះមើលទៅកាន់តែប្រណិតបូកជាមួយនឹង chrome មួយផ្ទាំងធំបែបនេះអញ្ចឹងឥឡូវខាងមុខខ្ញុំមានតែប៉ុណ្ណឹងបងប្អូនអញ្ជើញមកមើលផ្នែកចំហៀងវិញរថយន្តនេះគឺមានការរចនាស្អាតបូករួមជាមួយនឹងធំទូលាយខ្ពស់ដោយសារតែរថយន្តនេះមានប្រវែងសរុបរហូតទៅដល់4.6ម៉ែត្រជាងកម្ពស់វិញរហូតទៅដល់1.6ម៉ែត្រជាង ហើយទទឹងវិញរហូតទៅដល់1.9ម៉ែត្រជាងបូករួមជាមួយនឹងយ៉ានកង់ដែលមានការរចនាថ្មីស្អាតទំហំរហូតទៅដល់19អ៊ីងធ្វើឲ្យរថយន្តមួយនេះគឺខ្ពស់ល្មមបងប្អូនអរគ្នាដែលបងប្អូនអាចធ្វើដំណើរគ្រប់ស្ថានភាពផ្លូវបានបូករួមជាមួយនឹងត្រឡោកកញ្ចក់ដែលមានការ highlight ពណ៌ខ្មៅបែបនេះធ្វើឲ្យរថយន្តមើលទៅគឺ sexy តែម្ដងបងប្អូនអរគ្នា ហើយក៏មានមុខងារក្តោបនិងពន្លឺ auto បូករួមជាមួយនឹង blind spot monitor ហើយនិងកាមេរ៉ាផ្នែកចំហៀងផងដែរហើយផ្នែកចំហៀងនេះក៏យើងមានអត្តសញ្ញាណទង់ក្រហមរបស់ Hongqi ដែរបងប្អូនអរគ្នាអញ្ចឹងគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនហើយចំពោះការបិទបើកទ្វារ វ៉ាវណែនល្អខ្លាំងមែនទែនបងប្អូនអរគ្នាខ្ញុំពិតជាសរសើរទៅលើរថយន្តនេះខ្លាំងមែនទែនឥឡូវយើងចូលទៅដល់ការរចនាផ្នែកខាងក្រោយកាន់តែមានចំណុចពិសេសគួរឲ្យកត់សម្គាល់បងប្អូនចូលមកដល់ផ្នែកខាងក្រោយរបស់រថយន្ត Hongqi CZS PHEV នេះគឺមើលទៅខុសពីគេដាច់តែម្ដង ជាពិសេសទៅលើ animation របស់ភ្លើងបំភ្លឺផ្នែកខាងក្រោយនេះតែម្ដង ចេញមកគឺមិនច្រឡំគេតែម្ដងណាបងប្អូនអរគ្នាមានអក្សរ Hongqi ក៏ដូចជា model CZS PHEV sensor ចំនួន4គ្រាប់កាមេរ៉ាផ្នែកខាងក្រោយហើយចំពោះការបើកគូតគឺយើងមាន3វិធីទី1គឺក្រវៀសជើងផ្នែកខាងក្រោយនេះនៅពេលដែលយើងមានកូនសោហើយទី2គឺយើងបើកតាមរយៈកូនសោ Smart Key នេះតែម្ដងបងប្អូនអរគ្នាហើយចំណែកទី3វិញគឺយើងចុចប៊ូតុងនៅផ្នែកខាងក្នុងរបស់រថយន្តអញ្ចឹងផ្នែកខាងក្រោយនេះខ្ញុំជឿថាពេលដែលបងប្អូនធ្វើដំណើរតាមផ្លូវគឺមិនច្រឡំគេតែម្ដងជាពិសេសទៅលើរបាភ្លើងដែលមានការរចនាខុសពីគេនឹងតែម្ដងបងប្អូនអរគ្នាហើយចំពោះផ្នែកខាងក្រោយបាទកន្លែងយើងដាក់អីវ៉ាន់វិញគឺយើងនៅសល់ space ធំមែនតើដែលយើងអាចដាក់អីវ៉ាន់បានច្រើនលីត្រខ្លាំងមែនទែនបងប្អូនអរគ្នាហើយកៅអីជួរទី2នេះគឺយើងអាចបត់ទម្លាក់បាននៅពេលដែលបងប្អូនចង់បាន space ហើយខាងក្រោមនេះក៏យើងមានអីវ៉ាន់មួយចំនួនការពារនៅពេលដែលយើងមានឧបតយហេតុផ្សេងផ្សេងអញ្ចឹងការរចនាផ្នែកខាងក្រៅខ្ញុំជឿថាបងប្អូន100%ស្រឡាញ់រថយន្តនេះប៉ុន្តែនៅមានចំណុចជាច្រើនទៀតនៅផ្នែកខាងក្នុងយើងចូលទៅដល់ផ្នែកខាងក្នុងខ្ញុំនឹងបង្ហាញចំណុចសំខាន់សំខាន់របស់រថយន្តនេះ ផ្នែកខាងក្នុងវិញគឺប្រណិតសាហាវបងប្អូនអរគ្នាតម្លៃ30000ជាងឯងប៉ុន្តែប្រណិតសាហាវតែម្ដងមើលនេះបងប្អូនអរគ្នាដៃចង្កូតវិញជាមួយនឹងស្បែកដែលមានការរចនាប្រណិត logo របស់ Hongqi ហើយចំពោះ screen counter វិញគឺធំមែនទែនដែលយើងមានមុខងារជាច្រើនដូចជាប្រព័ន្ធវាស់សម្ពាធខ្យល់កង់ហើយនិងប្រព័ន្ធសុវត្ថិភាពជាច្រើនព្រមទាំងព័ត៌មានអំពីការបើកបរលើសពីនឹងទៅទៀត screen នេះគឺមានការរចនាជាប់ជាមួយនឹងតាប់ឡូតែម្ដងដែលធ្វើឲ្យយើងងាយស្រួលក្នុងការប្រើប្រាស់ទំហំវិញ12.6អ៊ីងមានភាពខុសប្លែកពីគេបន្តិចដោយសារតែរថយន្តនេះគឺទំហំធំខ្លាំងមែនទែនហើយយើងអាចបញ្ជាទៅលើប្រព័ន្ធសុវត្ថិភាពក៏ដូចជាប្រព័ន្ធផ្សេងៗរបស់រថយន្តនេះលើសពីនឹងទៅទៀតយើងអាចមើលកាមេរ៉ា540 degree បានយ៉ាងច្បាស់តែម្ដងហើយបងប្អូនណាបាទគឺ គឺ wireless charge ចំនួន2ទំហំរហូតទៅដល់40វ៉ាត់ឯណោះជាមួយនឹងចង្កឹះលេខដែលមានការរចនាថ្មីស្អាតខ្លាំងមែនទែនហ្វ្រាំងដៃអេឡិចត្រូនិកកន្លែងយើងបើកកាមេរ៉ាក៏ដូចជា driving mode របស់គេហើយកន្លែងនេះគឺយើងដាក់អីវ៉ាន់បានក៏ដូចជាសម្រាប់ដៃសំបីតែកន្លែងនេះក៏មានឆ្នូតពណ៌ក្រហមតំណាងឲ្យហុងជ្រីរបស់គេដែរណាបងប្អូនទាំងអស់គ្នាហើយបាននិយាយអំពីកៅអីវិញគឺមានការរចនាស្អាតជាប្រភេទ auto ទាំងសងខាងលក្ខណៈបែប sport ពូកទុនទុនណាបងប្អូនទាំងអស់គ្នាអញ្ចឹងផ្នែកខាងមុខនេះគឺគ្រាន់តែអង្គុយមកមានផាសុខភាពតែម្ដងបើយើងក្រឡេកមកមើលផ្នែកខាងលើវិញគឺភ្ជាប់ជាមួយនឹងដំបូល panoramic sunroof ដែលមានទំហំធំមែនទែនអញ្ចឹងនេះគឺជាអ្វីដែលបងប្អូនទាំងអស់គ្នាចង់បាននៅពេលដែលបងប្អូនទិញឡានហើយរថយន្តនេះគឺមានមកចប់តែម្ដងឥឡូវខ្ញុំចូលទៅកៅអីជួរទី2ដើម្បីបង្ហាញអំពីភាពធំទូលាយរបស់កៅអីជួរទី2ផ្នែកខាងក្រោយប៉ុណ្ណឹងអភិជននៅបងប្អូនអរគ្នាជាពិសេសខ្ញុំចូលចិត្តទៅលើសម្រាប់ដៃហើយមាន cup holder ចំនួន2ទៀតហើយពូកវិញ design មកងាយស្រួលក្នុងការអង្គុយស្រឡះធំអង្គុយបាន3នាក់មកតលាយតែម្ដងហើយណាសល់លេខរោមយ៉ាងធំតែម្ដងហើយមានម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយបូករួមជាមួយនឹង Type A Type C បញ្ចូលថ្មទូរស័ព្ទលើសពីនឹងទៅទៀតនៅពេលដែលយើងជិះទៅមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងតែម្ដងជាមួយនឹង ambient lighting បងប្អូនអរគ្នាអញ្ចឹងរថយន្តនេះធ្វើដំណើរដល់ណាក៏គ្មានបញ្ហាដែរដោយសារតែការរចនាពូកងាយស្រួលក្នុងការអង្គុយអត់បែកញើសខ្នងអត់មានអារម្មណ៍ថាហត់ជាមួយនឹងអារម្មណ៍ស្រស់ស្រាយបូករួមជាមួយនឹង speaker ដែលពីរោះរណ្ដំដែលមានរហូតទៅដល់8ចំណុចឯណោះអញ្ចឹងផ្នែកខាងក្នុងខ្ញុំមានប៉ុណ្ណឹងជូនបងប្អូនយើងទៅដល់ម្លុកម៉ាស៊ីនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នារថយន្តនេះគឺជាប្រភេទ PHEV មានទាំងម៉ាស៊ីន 1.5T និងម៉ូទ័រអគ្គិសនីដែលប្រើថ្មទំហំ18.4គីឡូវ៉ាត់ហើយអាចផលិតកម្លាំងបានខ្លាំងមែនទែនរហូតទៅដល់359បាទ HP និងកម្លាំងរមួលរហូតទៅដល់258 Newton ម៉ែត្រហើយកម្រិតនៃការស៊ីប្រេងឥន្ធនៈវិញគឺសន្សំសំចៃខ្ពស់ខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាត្រឹមតែ1.3លីត្រតែប៉ុណ្ណោះក្នុងរយៈចម្ងាយ100គីឡូម៉ែត្រហើយរថយន្តនេះគឺមានថ្មពិសេសជាប្រភេទអាលុយមីញ៉ូមដែល design មកលក្ខណៈថាផ្ទាំងផ្ទាំងដាច់ដាច់ពីគ្នាណាបងប្អូនទាំងអស់គ្នាអញ្ចឹងនៅពេលដែលខូចផ្ទាំងណាមួយគេគ្រាន់តែដូរផ្ទាំងនោះជាការស្រេចតែម្ដងយើងមិនបាច់ដូរថ្មទាំងមូលអញ្ចឹងពេលខ្លះគឺងាយស្រួលក្នុងការជួសជុលដែរហើយរថយន្តនេះគឺមានការធានារហូតទៅដល់8ឆ្នាំឬក៏160,000គីឡូទៅលើអាគុយក៏ដូចជារថយន្តទាំងមូលតែម្ដងហើយចំពោះការ free ដូរប្រេងវិញរហូតទៅដល់4ឆ្នាំឬក៏100,000គីឡូធានាខ្ពស់ខ្លាំងមែនទែនអញ្ចឹងប្រសិនបើបងប្អូនចង់បានរថយន្តនេះបងប្អូនអាចទំនាក់ទំនងហុងឈីកម្ពុជាតាមរយៈ page ដូចមានបង្ហាញនៅលើអេក្រង់ជាចុងក្រោយខ្ញុំបាទកាក់ Channel សូមអរគុណសូមជម្រាបលា។